សូមស្វាគមន៍ចំពោះកម្មការបរិញ្ញាថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតងជាមួយនឹង move rotate គឺជា tool មួយប្រើដើម្បីធ្វើការ move ឬក៏ការ copy ឬក៏ការបង្វិលទៅលើ sketch ឬក៏ object ខ្ញុំចូលទៅបង្កើត sketch មួយនៅលើ top view ហើយខ្ញុំ click ទៅលើ sketch ខ្ញុំបង្កើតជារង្វង់ហើយខ្ញុំ click វាហើយ move ចេញក្រៅខ្ញុំចូលទៅបើក default view អញ្ចឹងឧទាហរណ៍ខ្ញុំចង់ធ្វើការផ្លាស់ប្ដូរទីតាំងរបស់វាខ្ញុំចូលទៅកន្លែង transform ហើយយើង click ទៅលើ move rotate ហើយ select ទៅលើ sketch ដែលយើងចង់ធ្វើការ move អញ្ចឹងយើងមើលឃើញសញ្ញារបស់យើងនេះមានន័យថា cursor របស់យើងនៅពេលដែលចុចទៅគឺវាលោតរបៀបនេះអញ្ចឹងសញ្ញាព្រួញនេះគឺតំណាងឲ្យការ move object តាមទិសដៅ x ហើយសញ្ញាព្រួញនេះគឺ move object ឬក៏ sketch ហ្នឹងតាម axis y រីឯសញ្ញាឡើងលើនេះគឺប្រើដើម្បីធ្វើការ move sketch ឬក៏ object នេះតាមទិសដៅ z យើងគ្រាន់តែ click ទាញទៅតាមទិសដៅណាយើងចង់ធ្វើការ move វាអញ្ចឹងគឺវាផ្លាស់ប្ដូរទីតាំងតែម្ដងអានេះគឺជាចម្ងាយរបស់វាគឺ 18.4 នេះមានន័យថាចម្ងាយពីទីតាំងចាស់នេះមកចំណុចនេះគឺ 18.4 មីលីម៉ែត្រហើយយើងចង់ move វាមកខាងនេះគឺយើងចុចទាញវាមកខាងនេះមកអញ្ចឹងគឺវាអវិជ្ជមានឥឡូវខ្ញុំចង់ដាក់តម្លៃលេខវាគឺ30មីលីម៉ែត្រហើយចុចសញ្ញា confirm វាចាំមានន័យថាម៉េចគឺវា move ចេញពីចំណុចនេះគឺ30មីលីម៉ែត្រហើយយើងធ្លាប់រៀនគណិតវិទ្យាហើយអានេះគឺទិសដៅអវិជ្ជមាននេះវិជ្ជមានហើយខ្ញុំចង់វាមក0វិញខ្ញុំបញ្ចូលលេខ0អូខេចុចសញ្ញា tick មួយ confirm វាអញ្ចឹងវាមកទីតាំងចាំរបស់វាហើយដើម្បី move តាម axis y ទេយើង click ទាញវាមកយើងកំណត់ទីតាំងវាសិនមុនដំបូងគេអូខេមានន័យថាទិសដៅរបស់វាមកខាងនេះអញ្ចឹងនេះគឺជាទិសដៅអវិជ្ជមានឥឡូវខ្ញុំចង់ move វា10មីលីម៉ែត្រទិសដៅអវិជ្ជមានចុចសញ្ញា tick ដើម្បី confirm វាអូខេអញ្ចឹងមានន័យថាចម្ងាយពីចំណុចនេះមកចំណុចកណ្ដាលនៃរង្វង់ហ្នឹងគឺ10មីលីម៉ែត្រឥឡូវខ្ញុំ click ទាញវាមកវិញអូខេហើយខ្ញុំបង្កើត sketch មួយទៀតឥឡូវខ្ញុំលុបចេញសិនហើយខ្ញុំ select ទៅលើវាមកហើយចុច delete key ក៏បានអូខេខ្ញុំបង្កើត sketch មួយទៀតខ្ញុំបង្កើតជា ellipse អូខេហើយសម្រាប់មួយទៀតនៅពេលណាយើង click ទៅលើ move rotate ហ្នឹងអានេះគឺប្រើដើម្បីធ្វើការ move ម្ដងពីទិសដៅអានេះគឺទិសដៅ y ហើយនឹងទិសដៅ x អញ្ចឹងយើង click មកទាញវាមកអូខេវា move អញ្ចឹងហើយមួយទៀតអានេះគឺប្រើដើម្បីធ្វើការផ្លាស់ប្ដូរទីតាំងឬក៏ move sketch ឬក៏ object ហ្នឹងពីទិសដៅគឺទិសដៅអក្សរ z ហើយនឹងអក្សរ x យើង click វាមកហើយទាញវាសម្រាប់អានេះគឺប្រើដើម្បីធ្វើការផ្លាស់ប្ដូរទីតាំងឬក៏ move object ហ្នឹងជាពីទិសដៅដែរគឺទិសដៅអក្សរ z ហើយនឹងអក្សរ y នេះកន្លែងនេះអញ្ចឹងយើង click វាហើយ move អូខេហើយបន្តមកទៀតដល់ពេលដែលយើង move វាហើយយើងចុចដានមកគឺវា confirm មានន័យថាវាទីតាំងហ្នឹងគឺទីតាំងពិតប្រាកដក្រោយពេលយើងចុចវាដានអាហ្នឹងគឺជាការ move sketch ឥឡូវបើយើង move ទៅលើ object ម្ដងហើយខ្ញុំបង្កើត object មួយខ្ញុំលុបអានេះសិនអូខេចូលទៅ default view វិញខ្ញុំបង្កើតជារង្វង់មួយហើយខ្ញុំធ្វើការ extrude វាដើម្បីឲ្យវាក្លាយទៅជា object មួយឬក៏ body មួយអូខេ click select ទៅវាមកហើយយើង move ឡើងទៅលើនេះទាញឡើងទៅលើដើម្បីបង្កើតវាខ្ញុំកំណត់វា5មីលីម៉ែត្រអូខេអញ្ចឹងដើម្បីធ្វើការ move object នឹងឬក៏បង្វិល object នឹងគេប្រើ tool មួយគឺ move rotate យើង click ទៅលើ transform ហើយយើង click ទៅលើ move rotate ហើយយើងចូលទៅ select កន្លែងនេះបើយើងចង់ធ្វើការ move វាទៅទាំងអស់គឺយើង click កន្លែងនេះមកយើង select ទៅលើobject ឬក៏ body នេះយើងចង់ធ្វើការ move select លើវាមកអូខេជឿវា load ចំកណ្ដាលតែម្ដងនេះអូខេហើយយើងចូលទៅធ្វើការ click ដើម្បី move វានេះ click ឲ្យទាញដូចជាមួយ sketch ដែរហើយខ្ញុំលាក់ sketch នេះសិនកុំឲ្យវាចុចដានមួយសិនចុះចុចបិទអានេះមកអូខេនេះយើង move វាដូចមុនដែរ
ហើយសម្រាប់មេរៀនក្រោយយើងរៀនទាក់ទងជាមួយនឹងការបង្វិលឬក៏យើងនិយាយថាការ rotate ទៅលើ object អញ្ចឹងនេះគឺប្រើដើម្បីធ្វើការ rotate អញ្ចឹងសម្រាប់មេរៀនក្រោយយើងនឹងបន្តទាក់ទងជាមួយនឹងការបង្វិល object សូមអរគុណសូមជម្រាបលា